ចូលឆ្នាំចិន3ថ្ងៃខេត្តកណ្ដាលមានភ្ញៀវទេសចរទៅកំសាន្តនឹងជាង 50,000 នាក់បាទនៅខេត្តកណ្ដាលពិធីបុណ្យចូលឆ្នាំចិនរយៈពេល3ថ្ងៃដែលគិតចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3នៃខែកុម្ភៈឆ្នាំ2022ភ្ញៀវទេសចរបាទដែលទៅកំសាន្តលេងនៅក្នុងភូមិសាស្ត្រខេត្តកណ្ដាលមានចំនួនបាទ 52,394 នាក់ដែលនៅក្នុងនោះគឺមានភ្ញៀវអន្តរជាតិចំនួន186នាក់តែប៉ុណ្ណោះបាទនេះបើតាមរបាយការណ៍ដែលសារព័ត៌មាន SBM News បាទទទួលបានពីលោកជួបសុភ័ណ្ឌដែលជាប្រធានមន្ទីរទេសចរនៃខេត្តកណ្ដាលបាទចារាមិញបាទលោកជួបសុភ័ណ្ឌដែលជាប្រធានមន្ទីរបាទទេសចរខេត្តកណ្ដាលលោកបានបញ្ជាក់ថាតំបន់ដែលមានភ្ញៀវទេសចរទៅកំសាន្តលេងនៅខេត្តកណ្ដាលបាទច្រើនជាងគេនៅក្នុងពិធីបុណ្យបាទចូលឆ្នាំចិនបាទ3ថ្ងៃកន្លងមកនេះគឺនៅរមណីយដ្ឋានភ្នំព្រះរាជទ្រព្យដែលមានភ្ញៀវទេសចរជាតិបាទចំនួនបាទ4,377នាក់និងអន្តរជាតិចំនួន19នាក់ហើយដែលឡែកនៅរមណីយដ្ឋានបាទ Skyland ឬក៏ 7NG គឺមានភ្ញៀវទេសចរជាតិនឹងចំនួន4,175នាក់និងភ្ញៀវអន្តរជាតិចំនួន25នាក់នៅអ្នកតាចិនបាទមានភ្ញៀវជាតិនឹងគឺចំនួនបាទ34,000នាក់បាទចំណែកឯនៅចំការធ្នង់ភ្ញៀវជាតិនឹងគឺមានចំនួន3,815នាក់និងភ្ញៀវអន្តរជាតិចំនួន115នាក់បាទចំណែកឯនៅរមណីយដ្ឋានបាទគៀនស្វាយមានភ្ញៀវជាតិនឹងគឺចំនួន3,330នាក់និងភ្នំប្រសិទ្ធគឺមានភ្ញៀវជាតិចំនួនបាទ1,792នាក់និងភ្ញៀវអន្តរជាតិនឹងចំនួន7នាក់ដោយឡែកនៅរមណីយដ្ឋានបាទស្អាងភ្នំនិងរមណីយដ្ឋានបាត់ចំការស្នែគឺមានភ្ញៀវទេសចរបាត់ចន្លោះពី200ទៅ500នាក់បាត់ជាមួយគ្នានេះដែរបាទយោងទៅតាមប្រធានមន្ទីរទេសចរនៃខេត្តកណ្ដាលភ្ញៀវទេសចរដែលមកកំសាន្តនៅក្នុងទឹកដីនៃខេត្តកណ្ដាលគឺភាគច្រើនជាភ្ញៀវដែលមកពីរាជធានីភ្នំពេញនិងអ្នកដែលរស់នៅក្នុងខេត្តកណ្ដាលភាគច្រើនបាត់ភ្ញៀវមកលេងពេលព្រឹកហូបអាហារនៅតាមរមណីយដ្ឋានបាត់អញ្ចឹងទៅពេលថ្ងៃគាត់អញ្ជើញទៅវិញទៅបាទចំណែកឯខេត្តកណ្ដាលមិនមែនជាគោលដៅភ្ញៀវទេសចរគេនោះទេបាទភាគច្រើនគឺពួកគាត់បាទទៅហើយត្រឡប់មកវិញហើយភ្ញៀវទេសចរដែលចូលឆ្នាំចិននៅក្នុងឆ្នាំនេះគឺភាគច្រើនគាត់ទៅហើយត្រឡប់មកវិញហើយគឺមានការកើនឡើងដែរសម្រាប់ភ្ញៀវទេសចរបាទនៅក្នុងកំឡុងពេលបុណ្យចូលឆ្នាំចិនបាទដោយសារតែបច្ចុប្បន្ននេះគឺមានការរៀបចំនិងការច្នៃបាទនៅរមណីយដ្ឋាននឹងច្រើនជាងមុនឬក៏ស្អាតជាងមុនអញ្ចឹងភ្ញៀវទេសចរជាតិនិងអន្តរជាតិគាត់អញ្ជើញទៅច្រើនបាទជាមួយគ្នានេះដែរជាការលើកឡើងរបស់ប្រធានមន្ទីរបាទទេសចរបាទនៃខេត្តកណ្ដាលលោកបានបញ្ជាក់ថានៅចុងសប្តាហ៍នេះគឺខេត្តកណ្ដាលអាចនឹងទទួលបានភ្ញៀវទេសចរកាន់តែច្រើនបន្ថែមទៀតផងហើយលោកជួបសុភ័ណ្ឌដែលជាប្រធានមន្ទីរទេសចរនៃខេត្តកណ្ដាលបានបញ្ជាក់ថាកាលពីចូលឆ្នាំចិននៅក្នុងឆ្នាំ2021ខេត្តកណ្ដាលមានការធ្លាក់ចុះចំនួនភ្ញៀវទេសចរក្រោយពីអភិបាលខេត្តបានសម្រេចបិទរមណីយដ្ឋានមួយរយៈដោយសារតែវិបត្តិ COVID-19 នោះ